យុដំវងសោតអនុប្រធានទី2រដ្ឋសភានិងអយុដំប៉ែងកុសលអភិបាលខេត្តព្រមទាំងលោកជំទាវទាំងថ្វេអញ្ជើញកាន់បិណ្ឌទី13នៅវត្តត្រពាំងព្រីស្ថិតនៅឃុំត្រពាំងផ្លុងស្រុកពញាក្រៃខេត្តត្បូងឃ្មុំដើម្បីចូលរួមលើកស្ទួយវិស័យពុទ្ធចក្រនាព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2024អយុដំវងសោតអនុប្រធានទី2រដ្ឋសភានិងអយុដំប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំព្រមទាំងលោកជំទាវទាំងថ្វេបានអញ្ជើញកាន់បិណ្ឌវេនទី13នៅវត្តត្រពាំងព្រីងស្ថិតនៅឃុំត្រពាំងផ្លុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្នុងពិធីនោះក៏មានការអញ្ជើញចូលរួមពីអយុដំលោកជំទាវអភិបាលរងខេត្តប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្តអភិបាលក្រុងស្រុកយាយជីតាជីព្រមទាំងបងប្អូនប្រជាពលរដ្ឋកាន់បិណ្ឌវេនទី13យ៉ាងច្រើនកកអយុដំវងសោតអនុប្រធានទី2រដ្ឋសភានិងអយុដំប៉ែនកុសលអភិបាលខេត្តព្រមទាំងលោកជំទាវទាំងថ្វេបានឧទ្ទិសនៅកុសលផលបុណ្យដែលកើតចេញពីពិធីកាន់បិណ្ឌទី13នេះជូនដល់ដួងវិញ្ញាណក្ខន្ធបុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិការទាំង7សណ្ដាននិងឥស្សរជនវីរជនយុទ្ធជនដែលបានលះបង់ជីវិតដើម្បីបុព្វហេតុជាតិនិងប្រជាជនសូមបួងសួងដល់ដួងវិញ្ញាណក្ខន្ធទាំងអស់បានកើតក្នុងឋានបរមសុខកំបីឃ្លៀងឃ្លាតឡើយដោយមានសទ្ធាជ្រះថ្លាក្នុងការចូលរួមជាមួយសម្ដេចមហាបព៌ធិបតីហ៊ុនម៉ាណែតនិងពលរដ្ឋពុទ្ធបរិស័ទក្នុងខេត្តត្បូងឃ្មុំក៏ដូចជាទូទាំងប្រទេសលើការបន្តថែរក្សាទំនៀមទម្លាប់ដ៏ល្អផូរផង់នេះអាយុដំនិងលោកជំទាវបានប្រគេននូវគ្រឿងឧបភោគបរិភពនិងបច្ច័យដល់ព្រះសង្ឃនិងប្រគេនបច្ច័យមួយចំនួនទៀតចូលរួមកាន់បិណ្ឌវេនទី13និងទុកកសាងសមិទ្ធផលនានាបន្តទៀតដល់វត្តត្រពាំងព្រីងនេះផងដែរក្នុងពិធីកាន់បិណ្ឌទី13នេះដែរអយុដំវងសោតអនុប្រធានទី2រដ្ឋសភានិងអយុដំប៉ែនកុសលអភិបាលខេត្តព្រមទាំងលោកជំទាវទាំងថ្វេបាននាំយកបច្ច័យទេយ្យទានទេយ្យវត្ថុសម្រាប់ប្រគេនព្រះសង្ឃរួមមានព្រះចៅអធិការវត្ត1អង្គស្លាដក1បច្ច័យ20ម៉ឺនរៀលព្រះសង្ឃធ្វើកិច្ច7អង្គក្នុង1អង្គស្លាដក1បច្ច័យ10ម៉ឺនរៀលអង្គរ 4B និងទឹកក្រូច8កេសទឹកបរិសុទ្ធ6កេសត្រីខ6កេសធំមីម៉ាម៉ា9កេសធំទឹកស៊ីអ៊ូ6យួរទឹកត្រី4យួរតែ4យួរទឹកដោះគោ16កំប៉ុងស្ករស10កញ្ចប់និងបច្ច័យសរុបជាង7លានរៀលផងដែរសូមជម្រាបថាពិធីបុណ្យភ្ជុំបិណ្ឌគឺជាពិធីបុណ្យដ៏ធំមួយក្នុងចំណោមពិធីបុណ្យប្រពៃណីជាតិរបស់ខ្មែរដែលមានតាំងពីបុរាណកាលមកនិងក៏ជាឱកាសសម្រាប់ពុទ្ធបរិស័ទក្នុងការធ្វើបុណ្យទានសន្សំកុសលនិងការជួបជុំសាច់ញាតិបងប្អូននៅតាមទីជិតឆ្ងាយជាពិសេសតាមបណ្ដាវត្តអារាមនានាសម្រាប់ពិធីបុណ្យកាន់បិណ្ឌឆ្នាំ2024នេះគឺប្រព្រឹត្តទៅចាប់ពីថ្ងៃ1រោចដល់ថ្ងៃ14រោចខែផលត្របុត្រគឺចាប់ពីថ្ងៃទី18ខែកញ្ញាដល់ថ្ងៃទី2ខែតុលាឆ្នាំ2024កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។